ខ្ញុំមានអនុសាសន៍ច្រើនមកក៏ឧត្តមស្នេហ៍តសំសុនដឹកនាំសក្ការីនាំយកថវិកាបេឡាមរណៈសង្គ្រោះនិងអំណោយដែលថ្លៃថ្លារបស់សម្ដេចធិបតីម៉ាណែតនិងលោកជំទាវទៅឧបត្ថម្ភជូនក្រុមគ្រួសារសពអតីតយុទ្ធជនដែលជាយុទ្ធមិត្តរោមអាវុធក្នុងសម័យសង្គ្រាមនៅស្រុកបារាយណ៍ខេត្តកំពង់ធំនៅរសៀលថ្ងៃទី5ខែឧសភាឆ្នាំ2025ឧត្តមស្នេហ៍តសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងប្រធានគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំបានដឹកនាំសក្ការីរួមជាមួយអាជ្ញាធរដែនដីនាំយកនៅថវិកាបេឡាមរណៈសង្គ្រោះជូនគ្រួសារសពអតីតយុទ្ធជនពិការដែលជាយុទ្ធមិត្តរោមអាវុធរួមការងារក្នុងទសវត្សរ៍ឆ្នាំ1980ដែលបានទទួលមរណភាពនៅវេលាម៉ោង 1:15 នាទីយប់ឈានចូលថ្ងៃទី5ខែឧសភាឆ្នាំ2000